អញ្ញាធមដឹកលែងថ្កដៅគំតិចផ្ទះបាតកោដែលតវ៉ារឿងនយោបាយបកកាន់អំណាចប្រមាថសាសនាអ៊ីស្លាមអញ្ញាធមនៅក្នុងរដ្ឋអូតាប្រាដេសរបស់ប្រទេសឥណ្ឌាបានរុករើផ្ទះរបស់ប្រជាជនជាច្រើនដែលត្រូវបានចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធនៅក្នុងគបកម្មកាលពីសប្តាហ៍មុនដែលបង្កឡើងដោយការប្រមាថមើលងាយពីសំណាក់ឯករាជ្យជនគណៈបកកាន់អំណាចលឺហៅរ៉ាសះរបស់មូហាម៉ាត់ក្នុងសាសនាអ៊ីស្លាម នេះបតាមន្ត្រីបាននិយាយកាលពីថ្ងៃទី12មិថុនាតាមរយៈទីភ្នាក់ងារសារព័ត៌មានរយទ័រក្រមមន្ត្រីឥណ្ឌាបាននឹងថានៅតំបន់កាសមៀប្រទៀនឌីាប៉ូលីបានចាប់ខ្លួនយុវជនម្នាក់ពីបទបង្ហោះវីដេអូគំរាមកាត់ក្បាលអតីតអ្នកណែនាំពាក្យរបស់គណៈបកកម្មាណអំណាចដែលបានធ្វើការអត្ថាធិប្បាយមួយចំនួនចំណែកវីដេអូដែលបានផ្សព្វផ្សាយតាម YouTube នោះក៏ត្រូវបានអាជ្ញាធរដកហូត ប្រជាជនមូស្លីមបានដើរក្របួនតាមផ្លូវនានានៅទូតាំងប្រទេសឥណ្ឌាក្នុងពេលប្រហែលសប្តាហ៍ថ្មីៗនេះដើម្បីតវ៉ាប្រឆាំងទៅនឹងការអត្ថាធិប្បាយប្រឆាំងអ៊ីស្លាមដោយសមាជិក២នាក់នៃគណៈបកជាតិនយម Hindu Bharatiya Janata របស់លោកនាយករដ្ឋមន្ត្រី Narendra Modi ការបះតងកឹកគ្នានេះបានផ្ទុះឡើងរវាងអ្នកកាន់សាសនាអ៊ីស្លាមនិង Hindu ក៏ដូចជាវងបាតតកនិងប៉ូលីសនៅក្នុងតំបន់ជាច្រើនផងដែរ ប៉ូលីសនៅក្នុងរដ្ឋអូត្រាប្រាដេសបានចាប់ខ្លួនមនុស្សជាង300នាក់ពាក់ព័ន្ធទៅនឹងភេរវកម្មឆ្លងដែននេះ សមគុ <tinySenny> <tinyim> ំមូស <tiny> <a living> <tiny> ្លីមជាចំនួននៅក្នុងប្រទេសឥណ្ឌាបានហើការអត្ថាធិប្បាយនេះជាឧទាហរណ៍ជុំក្រោយបងអស់ក្នុងការដាក់សម្ពាធនឹងភៀមអាម៉ាស់ក្រោមការគ្រប់គ្រងរបស់គណៈបក BGP លើបញ្ហាជាច្រើនចាប់ពីសេរីភាពក្នុងការឆ្ល្វាយបងគុំរហូតដល់ការពាក់ហ៊ីជាបគូបញ្ជាក់ថាគណៈបក BGP បានជួការងារណែនាំពីរបស់ខ្លួនគឺលោកស្រីនូពូសាម៉ានិងបានបណ្តឹងនៅមេដឹកនាំម្នាក់ទៀតគឺលោកណារិនគូម៉ាជីនដែល សម so ្រាប់អធិបាតិបាយដែលបានបង្កឲ្យមានចំនួនការទូតជាមួយនឹងប្រទេសមូស្លីមមួយចំនួនផងដែរអ្នកទាំងពីរអ្នកនោះត្រូវបានរងនៅពាក្យបណ្ដឹងរបស់ប៉ូលីចំណ័យរដ្ឋាភិបាលបានអង្កថាការអធិបាតិបាយនេះមិនឆ្លោកបញ្ចាំងពីទស្សនៈរបស់ខ្លួនទេយ៉ាងណាមិញគណៈដោយក្រុមមូស្លីមបានទីមទាឲ្យចាប់ខ្លួនអ្នកទាំងពីរនោះក្រុមមនុស្សមួយចំនួនបានចាប់តុពួកគេថាជានយោបាយខ្លាហាននិងជាតិនិយម